ខ្ញុំលើកថាគេយកការីមក counter Fredrin គប់ហូតឈាមដូចទឹកតែខ្ញុំឲ្យគ្នាយើងមើលកន្លែងនេះខ្ញុំឲ្យគប់មកស្រឡាញ់ហើយយ៉ាតែគប់ខ្ញុំមិនងាប់ទេត្រៀមខ្លួនវិញហេហេស្វាគមន៍មកកាន់វីដេអូថ្មីអូខានចេញវីដេអូ2 3ថ្ងៃឥឡូវទៅរវល់ថ្ងៃនេះមកដាក់មួយហ្គេមណាមួយ Fredrin យើងទៀតហើយនិយាយទៅនិយាយមកហ្នឹងជាប់ចិត្តតែមួយបូរិនបូរិនយើងទេសាច់ដុំទាំងកង់ទាំងកង់ហើយសំខាន់បឿហាទៀតមួយហ្គេមមួយហ្គេមមកនិយាយពីសាច់បឿវិញ enemy នេះរត់ចោលស្រុកអស់ហើយបាទគាត់ឃើញមុខខ្លាចហើយគ្នាយើងឃើញខ្ញុំលេង Fredrin ជាញឹកជាញាប់ហ្នឹងឃើញឈ្នះច្រើនឯច្រើនហ្នឹងគុំគិតថាខ្ញុំហ្នឹងលេងមានកោដៅចង់អូអីគេយក top global យកអីអត់មានទេបាទលេងធម្មតាហើយបើនិយាយពីមួយថ្ងៃមួយថ្ងៃលេងតែ Fredrin នេះហើយបើថាសួរ top ដល់ណា top ខ្ញុំដល់ top ភូមិហ្នឹងឡើង top ភូមិមករួចហ្មងនិយាយមែនណាបើនិយាយដូចវាលាក់ឆុងល្មិចលេងវាមិនឡើងហ្មងពេលអញ្ចឹងគិតយល់ដែរគ្នាយើងតែឥឡូវមិនបាច់និយាយច្រើនទេយើងចូលមកមើល gameplay យើងវិញឥឡូវយើងក៏ចូលមកដល់ភ្លាមយើងស៊ី blue buff បន្ទាប់ស៊ី blue buff ហើយយើងស៊ី red buff ហើយគ្រាន់តែស៊ី red buff រួចដល់ម៉ោងទៅថងការនេះតាមមកដល់ cushion surprise 10កបិត2នឹងលៀនទួតទេកន្លែងហ្នឹងតែចេះសំណាងល្អយើងមានតិចតិចល្អអញ្ចឹងហើយមៀងមិនងាប់ទេសំខាន់ហ្នឹងវាយគ្នាគេបានទៀតហើយសំខាន់គ្នាយើងក៏ rotate មកកន្លែងហ្នឹងល្អដែរអញ្ចឹងហើយវាយគេឡើងវាដូចកទេហើយវាយទៅវាយមកហ្នឹងមើលឈាមខ្ញុំនេះសល់តែមួយពឹកទេប៊ីនឹងងាប់ទេតែអត់អីឥឡូវគ្នាយើងវាយគ្នាគេមកអស់យើងចូលយកថថមកនេះហើយបើតាមមើលសភាពការហ្នឹងគ្មានអ្នកណាគេចូលយកទេអញ្ចឹងហើយសូមកាត់គ្នាយើងបន្តិចដោយសារតែថ្ងៃសុក្រនេះគឺមានការព្រឹត្តិការណ៍លើកទី2របស់ event Jujutsu Kaisen ហ្នឹងគ្នាយើងអញ្ចឹងបើគ្នាយើងចង់ធ្វើការកក់ជាមួយនឹង event Jujutsu Kaisen នេះគ្នាយើងកុំភ្លេចជាមួយនឹង website Exen Store ណាគ្នាយើងតម្លៃថោកសមរម្យដាក់លើរហ័សទាន់ចិត្តដាក់ភ្លាមបានភ្លាមសំខាន់គ្នាយើងអាពេលដែលថ្ងៃ free ticket ឬក៏គ្នាយើងកក់ទុកមុនហ្នឹងណាគ្នាយើងអាចមានឱកាសឈ្នះ Starlight ពីបង Exen Store ដែរគ្នាយើងដោយសារគាត់លេង giveaway អញ្ចឹងសម្រាប់លក្ខខណ្ឌនេះបន្ថែមគ្នាយើងអាចចូលទៅមើលក្នុង page Exen Gaming មែនដើម្បីដឹងពីព័ត៌មានបន្ថែមតោះឥឡូវយើងកាត់ចូលមកដល់ game យើងវិញឃើញតែពេលដែលយើងស៊ី turtle ហើយហ្នឹងគឺចាប់ផ្ដើមបាយផ្ទះវិញស៊ីលែងឆ្ងាញ់ទេបាទចូលទៅស៊ីក្នុងផ្ទះគេណោះទឹកដីគេណោះអូលុយកក់បើថាទៅល្មមល្មមហ្នឹងអត់ចេះទៅទេតើតែមានអ្នកកាងមាន Angela ចូលអញ្ចឹងហើយជាហ៊ានណាបើថាធម្មតាមានហ៊ានចូលគេបាយងាប់ឡើយហ្នឹងហើយគ្នាយើងគ្រាន់តែបានប៉ុណ្ណេះភ្លាមណោះអ៊ីតារ៉ាស៊ី10 kill ហើយសំខាន់ក៏ស៊ីគេហើយគេដេញវាយដេញចាក់10កំបិត20កំបិតរត់ឡងប្រាសាទពេញម៉ែបហើយយើងក៏ឃើញសភាពការអញ្ចឹងគឺមិនទុកយូរទេបាទចូលទៅអន្តរាគមដាក់គូចិនបាក់ចកេះខ្ទេចបាត់ហើយបើគេលេខទៅមើល blue បើគេណោះណោះគ្នាខ្ញុំកំពុងតែអ៊ូអមួយមួយហ្នឹងអត់ចេះវាយក្នុងទឹកដីខ្លួនឯងទេណាចូលទៅវាយទឹកដីគេសពពាក់កណ្ដាលទឹកដីមិនធម្មតាតែមានអីពេលដែលចូលវាយទៅជោគជ័យដែរបាទស៊ីឡើងរៀបដូចកទេហើយខ្ញុំមិនតន់តាណាឆ្ងាយដែរបាទនៅកវលកវលនៅគៀនតែការីហ្នឹងឯងដោយសារតែលឺថាការីហ្នឹងគប់ខ្ញុំឈឺអញ្ចឹងណាតែខ្ញុំនេះមានអីក៏ពេលអញ្ចឹងខ្ញុំកើណាខ្ញុំមកឈរគប់ដល់យមែនតែមើលតែគប់យើងអស់ចិត្តអស់ចង់ហើយចាំកោតដាក់អាល់ទីចុយអាខុសរបលកាច់ដល់កអញមានសួតដល់ដាក់មួយទៀតអាមានអត់មានអានគៀលតែឥឡូវយើងកាត់ចូលមកដល់ហើយទៅថលហើយមើលទៅដូចជាភាពការហ្នឹង enemy ដូចជាមិនសូវខ្លាំងអីទេដូចបតបតមិនយើងវាយស្រួលមែនតើហ្មង game ហ្នឹងតែកុំតន់អដោយសារតែនេះគឺជា early game នេះដែលជាមើល late game ហ្នឹងថាការីគប់ខ្ញុំឈឺប៉ុណ្ណាតែឥឡូវកុំខ្វល់យើងកាត់ចូលមកដល់កន្លែងនេះវិញចូលទៅដល់គឺវាយយើវាយយើមិនអត់មានគិតថានៅក្នុងប៉មក្រៅប៉មហ្នឹងឲ្យតែថាឃើញសាច់រៀងសសហ្នឹងចាប់បឿនអស់ឥឡូវឃើញថាថៃគ្រាអេអាមិនចាប់ខ្យល់ហ្នឹង bro អានេះបានគេហៅថាទឹកដៃកំពូទាំងពិតពិតបាទអត់លេងសើចណាមិនងាយរកបានទេបាទគ្នាយើងធ្វើបុណ្យផ្សងដល់20ជាតិទេក៏អត់ជួបដែរយូរយូរជួបមួយហ្នឹងគឺផ្អើលពុំយកមកតែឥឡូវកុំនិយាយច្រើនបើញាស់ថៃគ្រារៀងអស់ឈាមហ្នឹងមកដាក់ទីមួយបឿងាប់បាទយើងកាត់ចូលមកដល់កន្លែងខ្លាញ់នេះកន្លែងនេះ3នាក់អា3នាក់គ្នាខ្ញុំនៅនឹងច្រើនទេតាគាត់ថាចូលទៅដល់ភ្លាមអែនចលាចូលខ្លួនយើងហើយដាក់បដ ாய் ទៅអត់លេងសើចទេចូលវាយក្នុងប៉មកណប់ហើយគ្នាខ្ញុំគាត់លឺខ្ញុំថាណប់ចូលមកណប់មានស្អីគេខនថាខនថាគ្នាចូលដល់ដាក់យកដាក់យកងាប់តិចតែយើងអត់មានបានមួយគីទេបាទគឺ symbol យកមកហើយហ្គេមនេះមើលទៅខាង enemy ដូចជាគ្មានតអីមួយយើងទេអញ្ចឹងយើងមកវាយ lord មកហើយពេលដែលវាយ lord បាន lord មិនទាន់ដើរជិះមកទេតែយើងមើលសេរីស្រង់កាក់ flow គេតាំងពី lord មិនទាន់ដើរមកឲ្យថាយើងកាក់ flow គេជាប់ហើយគឺដឹងជោគជ័យឥឡូវងាប់ថៃគ្រាមួយបាត់ឥឡូវនឹងសល់តែប្រហែលអ្នកទេតតតឥឡូវចាំការទៅយើងចូលវាយមួយ5មកហើយចូលរៀងញ័រផ្លោកដែរលេងសើចនៅក្នុងប៉មគេផងតែអត់អីយើងមាន skill ទី2បលីងជាមួយមកតែសំខាន់ស៊ីថៃគ្រាមួយបានយើងដកមកវិញហើយដូចខ្ញុំនិយាយយ៉ាងហ្គេមនេះ enemy គេនេះមកផែខ្ញុំទេនិយាយទៅដូចកូនក្មេងវាយមួយមនុស្សចាស់ចឹងនិយាយទៅគឺខ្ជិលនិយាយច្រើនបាទឥឡូវកាត់ចូលដល់ហើយឈ្នះហ្មងដឹងលេងរកខ្យល់เลยទៀតបាទតែប៉ុណ្ណឹងមកជោគជ័យបាទអញ្ចឹងមានអីច្រើនជួបខ្ញុំវីដេអូក្រោយ bye bye. Victory!